សោមស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today ដំណឹងថ្មីនៅ phía ខាងកើតប្រទេសអ៊ុយក្រែនបានក្លាយជាសមរភូមិយ៉ាងក្តៅគណៈលោកប្រធានាធិបតីវ្លាដីមៀពូទីនថាអ៊ុយក្រែនបរាជ័យក្នុងការវិបោក អនុរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនគឺលោកស្រីហានណាម៉ាលីយ៉ាបានឲ្យដឹងថានៅពេលនេះតំបន់ធំៗចំនួន3នៅ phía ខាងកើតប្រទេសអ៊ុយក្រែនកំពុងតែផ្ទុះការប្រយុទ្ធគ្នាយ៉ាងក្តៅគគុកគណៈលោកពូទីនប្រធានាធិបតីរុស្ស៊ីបានពលថាការវិបោករបស់អ៊ុយក្រែនបានបរាជ័យ តាមការចិញ្ចាច់ផ្សាយដែលភ្នាក់ងារសារព័ត៌មានអាចារ្យសារ៉ាបានបន្តឲ្យដឹងថានៅក្នុងបណ្ដាញសង្គម Telegram របស់លោកស្រីម៉ាលីយ៉ាបានលើកឡើងថាយងកំពុងតែការពីខ្លួនគណៈការប្រយុទ្ធគ្នាកំពុងតែឡើងកម្ដៅហើយស្ថានភាពរបស់ភាគីទាំងសងខាងផ្លាស់ប្ដូរគ្រប់ពេលវេលាលោកស្រីបានបញ្ជាក់ថាសមរភូមិក្តៅបំផុតនៅពេលនេះគឺស្ថិតនៅក្នុងតំបន់គូបែននិងនៅក្នុងទីក្រុងបាក់មុតប៉ុន្តែกองកម្លាំងខ្លួនក៏កំពុងតែបុករលចុះតាមភាគកាងត្បូងផងដែរ ចំណាក់អដដំបွန်អាឌីវកាននិងតំបွန်ម៉ារីនកានិងតំបွန်ដូនេកវិញនៅពេលនេះកងកម្លាំងអ៊ុយក្រែនក៏កំពុងតែរုံចរានទៅហ៊ានរុស្ស៊ីផងដែរដោយឡែកការពីថ្ងៃអាទិត្យម្សិលមិញនេះលោកពូទីនបានមានប្រសាសន៍ថាកងកម្លាំងអ៊ុយក្រែនមិនអាចទទួលបានលទ្ធផលណាមួយនៅក្នុងដំណើរការវិបោកដើម្បីដណ្ដើមយកទឹកដីមួយវិញនោះទេបន្ថែមពីនេះលោកពូទីនប្រធានាធិបតីរបស់រុស្ស៊ីបានសង្កត់ធ្ងន់ថារុស្ស៊ីមានក្របខ័ណ្ឌចង្កោមស្តុកនៅក្នុងក្លៀងគ្រប់គ្រងហើយសម្រាប់ប្រាស្រ័យប្រទាក់ទៅលើអ៊ុយក្រែនប្រូ សិនបើខាងភៀកគីអ៊ុយក្រែនហ៊ានប្រើប្រាស់ក្របបៃប្រភេទនេះមកលើខ្លួនមុននោះសូមរំលឹកថាអ៊ុយក្រែនបានចាប់ផ្ដើមការវាបោកដណ្ដាមយកទឹកដីទ្រងទ្រីធំកាលពីខែមុនក្រោយទទួលបានអាវុធយុទ្ធភណ្ឌដល់ទំនើបពីលោកខាងលិចប៉ុន្តែអ៊ុយក្រែនផ្ទាល់ក៏បានទទួលស្គាល់ថាសមរភូមិនេះពិតជាលំបាកខ្លាំងណាស់ហើយបានស្នើសុំឲ្យអាមេរិកនិងសម្ព័ន្ធមិត្តលោកខាងលិចផ្ដល់អាវុធរយៈចម្ងាយឆ្ងាយមកខ្លួនបន្ថែមទៀត ទូកការបាញ់ប្រហារនៅអាមេរិកស្លាប់4នាក់និងប៉ូលីស2នាក់រងរបួសនៅសហរដ្ឋអាមេរិកមានហេតុការណ៍បាញ់ប្រហារថ្មីមួយបានកើតឡើងនៅក្នុងរដ្ឋញូវយ៉កសហរដ្ឋអាមេរិកបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់4នាក់បានបាត់បង់ជីវិតនិងប៉ូលីស2នាក់រងរបួសផងដែរដោយសារតែក្រុមជនទំនើង តាមការជូនព័ត៌មានពីអាជ្ញាធរនៅក្នុងตำบลបានដឹងថាជនដៃដល់រូបនោះត្រូវបានកំណត់អត្តសញ្ញាណបានហើយថាមានឈ្មោះឡងមွားអាយុ40ឆ្នាំហើយរូបគេត្រូវបានប៉ូលីសពត់និងបាញ់សម្លាប់នៅក្នុងตำบลភៀនារដីនៃរតនជយាស្ថានភាពនៃការស្លាប់របស់កំ man កំភ្លើងមិនទាន់ត្រូវបានបញ្ជាក់ឱ្យបានដឹងច្បាស់ទេគណៈមន្ត្រីប៉ូលីសលោកហានរីនិងលោកក្លេតតុនកំពុងតែរងរបួសនៅក្នុងការតាមចាប់ជនល្មើស ជុំពូមូលហេតដែលបណ្ដាឈៀនមានកើតឡើងហេតុការបាញ់ប្រហារនោះគឺស្ថិតនៅក្រោមការស៊ើបអង្កេតនៅឡើយគណៈអ្នកស្លាប់ទាំង4នាក់នោះគឺស្ថិតនៅក្នុងទីតាំងខុសៗគ្នាសាក់សៃមួយរូបដែលបានឃើញហេតុការនោះបាននិយាយថាជនល្មើសបានរត់តាមផ្លូវធ្វើការបាញ់មួយគ្រាប់ហើយក៏បន្តរត់ទៅមុខទៀត ជុំវិញដូចនេះប៉ូលីសបានប្រមូលផ្តុំកងកម្លាំងទូទាំងដំបន់ដើម្បីតាមចាប់ខ្លួនជនរូបនេះរហូតឡោមព័ទ្ធជាប់និងឈានទៅដល់ការបាញ់សម្ລັບជនល្មើសតែម្ដងសូមជំរាបជូនថាកិត្តិកម្មឆ្នាំនេះរដ្ឋយោធាสหរដ្ឋអាមេរិកគឺកាត់មានហេតុការណ៍បាញ់ប្រហារដប់លើកមកហើយដោយនៅក្នុងនោះមានអ្នកស្លាប់ដប់អ្នកនិងអ្នករងរបួស37អ្នក ជនជាកខខសេដ្ឋកិច្ចរីកលុះយឺតកណយុវជនគ្មានការងារធ្វើកើនឡើងបំបាយកំណត់ត្រានៅពេលថ្មីថ្មីនេះយុវជននៅក្នុងប្រទេសចិនដែលគ្មានការងារធ្វើបានហក់ឡើងខ្ពស់រហូតដល់បំបាយកំណត់ត្រាចាស់ទន្ទឹមគ្នានឹងសេដ្ឋកិច្ចប្រទេសកំពុងតែរីចចម្រើននៅក្នុងល្បឿនលឿនកាន់តែយឺតជាងមុនប្រភពពីសារព័ត៌មានអាចារ្យសារ៉ាបានបន្តឲ្យដឹងថានៅពេលនេះផលិតផលនៅក្នុងស្រុកសរុបឬក៏ GDP របស់ចិនបានកើនឡើងបន្ថែមរហូតទៅដល់ 0.8%អំឡុងខែមេសាដល់ខែមិថុនាបើធៀបទៅនឹងត្រីមាសមុនបើទោះបីជា GDP ឃើញថាកើនឡើង6.3%ពីរមួយឆ្នាំទៅមួយឆ្នាំក៏ដោយតួលេខចុងក្រោយនេះបានបង្ហាញថាសេដ្ឋកិច្ចចិនកំពុងតែលូតលាស់យឺតជាងមុនហើយ តាមប្រពន្ធខាងដើមការលក់រាយផលិតផលចិននៅក្នុងខែមិថុនាកើនឡើង3.1%និងសមិទ្ធកម្មឧស្សាហកម្មកើនឡើង4.4%សេដ្ឋកិច្ចវិទូបានសម្ដែងក្តីរំភើបថាសេដ្ឋកិច្ចនៅទូទាំងប្រទេសចិនកើនឡើង7%ឲ្យភ្នាក់ងារស្ថិតិជាតិចិន NBS បានចងអល់បង្ហាញដែរថាតម្រូវការទីផ្សារត្រូវបានស្ដារឡើងវិញបន្តិចម្ដងបន្តិចម្ដងហើយតម្លៃនៅមានស្ថិរភាពឡើងវិញយ៉ាងណាក៏ដោយនៅពេលដែលសេដ្ឋកិច្ចកំពុងតែត្រូវបានស្ដារឡើងវិញនោះអត្រាយុវជនគ្មានការងារធ្វើបានហក់ឡើងដល់21.3%នៅក្នុងខែមីធូនាកើនឡើងខ្ពស់ជាងខែឧសភារហូតដល់អត្រា20.8%សូមរំលឹកថាសេដ្ឋកិច្ចចិនបានកើនឡើង3%នៅក្នុងឆ្នាំ2022អំឡុងពេលដាក់ចេញគោលនយោបាយសូន្យកូវីដ ដោយអត្រាគណនានោះគឺជាអត្រាទាបបំផុតមិនធ្លាប់មាននៅក្នុងឆ្នាំ2023នេះចិនរំពឹងកំណើនសេដ្ឋកិច្ចត្រឹម5%វិញបนาะដោយផ្អែកទៅតាមការព្យាករសូមអរគុណសម្រាប់ការតាមដានដំណឹងអនដ្រាជាតិ Update Today